ពាក្យប្រើប្រាស់នៅក្នុងថ្នាក់រៀនភាសាអង់គ្លេស The thing for using in the classroom មានដូចជាប៊ិចភាសាអង់គ្លេសយើងអានថា pen ដូចជាខ្មៅដៃ pencil មានពាក្យដូចជាកៅអីភាសាអង់គ្លេសយើងអានថា chair ពាក្យថាសៀវភៅនៅក្នុងភាសាអង់គ្លេសយើងអានថា book កាតាបភាសាអង់គ្លេសយើងអានថា bag បន្ទាត់ភាសាអង់គ្លេសយើងអានថា ruler ចលុបភាសាអង់គ្លេសយើងអានថា eraser តុមានថតភាសាអង់គ្លេសយើងអានថា desk ពាក្យប្រើប្រាស់នៅក្នុងថ្នាក់រៀនភាសាអង់គ្លេស The thing for using in the classroom មានដូចជាប៊ិចភាសាអង់គ្លេសយើងអានថា pen ដូចជាខ្មៅដៃ pencil មានពាក្យដូចជាកៅអីភាសាអង់គ្លេសយើងអានថា chair ពាក្យថាសៀវភៅនៅក្នុងភាសាអង់គ្លេសយើងអានថា book កាតាបភាសាអង់គ្លេសយើងអានថា bag បន្ទាត់ភាសាអង់គ្លេសយើងអានថា ruler ចលុបភាសាអង់គ្លេសយើងអានថា eraser តុមានថតភាសាអង់គ្លេសយើងអានថា desk ពាក្យប្រើប្រាស់នៅក្នុងថ្នាក់រៀនភាសាអង់គ្លេស The thing for using in the classroom មានដូចជាប៊ិចភាសាអង់គ្លេសយើងអានថា pen ដូចជាខ្មៅដៃ pencil មានពាក្យដូចជាកៅអីភាសាអង់គ្លេសយើងអានថា chair ពាក្យថាសៀវភៅនៅក្នុងភាសាអង់គ្លេសយើងអានថា book កាតាបភាសាអង់គ្លេសយើងអានថា bag បន្ទាត់ភាសាអង់គ្លេសយើងអានថា ruler ចលុបភាសាអង់គ្លេសយើងអានថា eraser តុមាន